តើឯងទៅណាឯងមកពីណាទៅបានជួបគ្នានៅបាត់ដំបងនេះអើចុះឯងចុះឯងអស់មកអស់ទៅអញពេលខ្ញុំមកពីក្រុងភ្នំពេញចំណែកឯងវិញអីមកពីណាដែរខ្ញុំដើរចំវិញស្រុកខ្មែរខ្ញុំដើរចំវិញស្រុកខ្មែរឥឡូវទឹកតែមកបាត់ដំបងមកលេងឬវ៉ៃប្រាប់គ្នាផងមកលេងឬវ៉ៃប្រាប់គ្នាផងមកបាត់ដំបងបំណងមកដណ្ដឹងប្រពន្ធទីច្រើនឆ្នាំហើយដើររើសភរិយាតែខុសមួយឆ្នាំគ្នាអីយ៉ាងពិបាករកទីដើរដល់មណ្ឌលគិរីដើរដល់មណ្ឌលគិរីហើយរតនាគិរីក៏ចាស់ហើយនឹងទាំងត្រែងតែរួចហើយស្វាយរៀងនឹងព្រីវែងតែរួចហើយស្វាយរៀងនឹងព្រីវែងអូខ្ញុំក៏ដូចឯងដើរស្វែងទាំងដឹងប្រពន្ធដែរទៅដល់កំពង់សោមក្រុងរួចហើយក៏កំហើយចូលមកក្រុងកំពតទៀតស្រីល្អមានតែប្រងព្រៀតស្រីល្អមានតែប្រងព្រៀតតាចាំអីទៀតម្ដេចមិនដឹងដឹងមកទៅទេទេវាទោះម៉ែទេទេវាទោះម៉ែតើវាទោះម្ដេចទៅទោះរឿងម៉ែកាច់ពេកចាំណៃនេះវិញចាញ់ពីភ្នំពេញទៅគុកបងចាំកំពងធំបានឃើញត្រីមួយរុំទុំតែវាទោះមិនមែនក្រមុំទោះចិត្តវណ្ណាខ្ញុំខ្ញុំកុំទៅជាមរៀបលៀមទៅដល់ប្រាប់តែចំចុកឈាមចុកឈាមរឿងអីមហាមិត្តថាវាវិលកំណត់ត្រីពេលចិត្តចិត្តការរឿងយើងមិនខុសគ្នាទេឥឡូវនៅតែបាត់ដងបងទេដែលសង្ឃឹមណោណោណោត្រីល្អឲ្យញញឹមអីយ៉ាងឲ្យសង្ឃឹមមុខត្រង់ប្រាប់រំអីយ៉ាបានខ្ញុំសំណាក់សំទេមិនសំទេឯងចាអេព្រះដាក់សំណាក់សំជាងឯងណែមុខឯងកាត់ស្រែងឯងកុំដណ្ដឹងគេមិនឲ្យទេរឿងយើងមិនខុសគ្នាទេឥឡូវនៅតែបាត់ដងបងទេដែលសង្ឃឹមណោណោព្រៃល្អញញឹមអីយ៉ាងគួរឲ្យខ្ញុំសង្ឃឹមមុខត្រង់ប៉ប្រឹមអីយ៉ាងខ្ញុំសំនឹងរៀនណាស់ទេទេមិនសំទេឯងចាណែព្រះដាំងសំណាស់សំជាងឯងណែមុខឯងកាត់ស្រែងឯងកុំបណ្ដឹងគេមិនឲ្យទេ